ួរធ្វើបែបណាទៅដើម្បីឲ្យទទួលបានជោគជ័យនៅពេលប្រឡងបាក់ឌុបខាងមុខនឹងទាំងដែរវាសល់រយៈពេលខ្លីមែនទែនក្នុងការត្រៀមខ្លួនថ្ងៃនេះភេងនឹងបន្តវេនមានវីដេអូមួយក្នុងការចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាបងប្អូនជាច្រើនបានតាកតោមកកាន់ភេកអ្នកបន្តវេនថាតើគាត់ធ្វើបែបណាទៅដើម្បីឲ្យទទួលបានជោគជ័យនៅពេលប្រឡងបាក់ឌុបខាងមុខនឹងទាំងដែរវាសល់រយៈពេលខ្លីមែនទែនក្នុងការត្រៀមខ្លួនថ្ងៃនេះភេកអ្នកបន្តវេនមានវីដេអូមួយក្នុងការចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាទោះបីជាសល់ពេលរយៈពេលខ្លីក៏ដោយក៏ប៉ុន្តែយើងក៏អាចត្រៀមខ្លួនតាន់ដែរដែលចំណុចទី1នោះគឺយើងត្រូវតាមដានព័ត៌មានពីក្រសួងអប់រំគឺត្រូវដឹងអំពីព័ត៌មាននៃការប្រឡងរបស់យើងឲ្យបានច្បាស់លាស់មិនថាទាំងការបរិច្ឆេទនៃការប្រឡងហើយមួយទៀតបើសិនជាចិត្តដល់ថ្ងៃប្រឡងយើងត្រូវតែច្បាស់ទាក់ទងទៅនឹងមណ្ឌលដែលយើងត្រូវប្រឡងក៏ដូចជាប័ណ្ណបញ្ជាផ្ទៃក្នុងផ្សេងផ្សេងសម្រាប់ការប្រឡងផងដែរចំណុចទី2នោះគឺសុខភាពពេលវេលាកាន់តែគៀកដូចនេះបងប្អូនទាំងអស់គ្នាកុំបង្ខំខ្លួនឯងរហូតភ្លេចមើលថែសុខភាពរបស់ខ្លួនឯងណាត្រូវតែមើលថែសុខភាពខ្លួនឯងឲ្យបានល្អជៀសវាងបង្កជាហានិភ័យផ្សេងផ្សេងដែលធ្វើឲ្យយើងអាក់ខានក្នុងការប្រឡងបាក់ឌុបខាងមុខនឹងចំណុចទី3គឺការបែងចែកកាលវិភាគត្រូវតែបែងចែកពេលវេលាឲ្យបានច្បាស់លាស់ក្នុងការហ្វឹកហាត់បន្ថែមទៅលើមុខវិជ្ជាអតិភិបដែលយើងត្រូវប្រឡងដូចជាបងប្អូនដែលត្រូវប្រឡងទៅលើមុខវិជ្ជាវិទ្យាសាស្ត្រត្រូវផ្ដោតសំខាន់ទៅលើមុខវិជ្ជាដែលយើងត្រូវប្រឡងសម្រាប់ថ្នាក់វិទ្យាសាស្ត្រនឹងតែម្ដងចំណែកឯបងប្អូនថ្នាក់សង្គមក៏ដូចគ្នាដែរចំណុចទី4គឺកុំភ័យថ្ងៃប្រឡងបាក់ឌុបខាងមុខនឹងមិនមែនជាថ្ងៃអវសាននៃពិភពលោកទេដូចនេះយើងក៏មិនដាច់ឲ្យភាពភ័យខ្លាចមកប៉ះពាល់ដល់ការបញ្ចេញសមត្ថភាពរបស់យើងឲ្យសោះចំណុចទី5គឺការរៀនធ្វើវិញ្ញាសាចាស់ចាស់ដែលធ្លាប់ចេញដើម្បីជាការតេស្តសមត្ថភាពសាកល្បងសមត្ថភាពរបស់ខ្លួនឯងថាសមត្ថភាពរបស់ខ្លួនឯងដល់កម្រិតណាហើយនឹងជាចុងក្រោយសម្រាប់លំហែខួរក្បាលទៅតាមចំណងចំណោទចិត្តប៉ុតណាចិត្តដល់ថ្ងៃប្រឡងឯងអញ្ចឹងយើងក៏មានអារម្មណ៍ថាឲ្យស្មុគស្មាញឬក៏ដាក់សម្ពាធទៅលើខ្លួនឯងពេកត្រូវតែមានពេលវេលាខ្លះសម្រាប់សម្រាកលំហែកាយក៏ប៉ុន្តែក៏មិនត្រូវភ្លេចខ្លួនពេកដែរត្រូវតែគិតរឿងរៀនគឺជារឿងអតិភិបហើយចាំទៅធ្វើការងារផ្សេងផ្សេងទៀតជាក្រៅដើម្បីកុំឲ្យខកខានរាល់ព័ត៌មានថ្មីថ្មីប្រកបដោយចំណេះដឹងពីកម្មវិធីអ្នកបន្តវេនសូមចូលទៅកាន់ Page អ្នកបន្តវេនរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុច Like ឬយកពាក្យ Following ជារូបពាក្យ Cipher នោះលោកអ្នកនឹងទទួលបានព័ត៌មាននិងចំណេះដឹងថ្មីថ្មីជាច្រើនមុនគេនៅក្នុង Notification របស់លោកអ្នកសម្រាប់នៅក្នុង Computer សូមចុចលើប៊ូតុង Like បន្ទាប់មកចុចពាក្យ Following រួចជ្រើសរើសពាក្យ Cipher ជាការស្រេច